សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតើបងប្អូនយល់យ៉ាងណាដែរផ្ទុះការមិនពេញចិត្តលើតារាចម្រៀងស្រីស្រកក្រោយយកបទព្រោះតែអូនមកកែប៉ារ៉ូលផ្ទុយស្រឡះពីអត្តន័យដើមទម្លាក់តម្លៃស្ត្រីថ្មីថ្មីនេះគេសង្កេតឃើញបទចម្រៀងមរតកដើមព្រោះតែអូនរបស់អត្រេកសំឡេងមាសលោកតាស៊ិនស៊ីសាមុនត្រូវបានតារាចម្រៀងស្រីវ័យក្មេងស្រកក្រោយជាច្រើនរូបបាននាំគ្នាយកមកច្រៀង cover កែប៉ារ៉ូលទៅជាព្រោះតែបងនិងបង្ហោះចែកចាយប្រងព្រឹត្តពេញបណ្ដាញសង្គម Facebook ក្នុងនោះក៏មានមតិមហាជនជាច្រើនបានផ្ទុះការជជែកតវ៉ានៅលើបន់ cover យកមកកែប៉ារ៉ូលព្រោះតែបងច្រៀងដោយតារាចម្រៀងស្រីសកលក្រោយប៉ុន្មានរូបនោះថាផ្ទុយស្រឡះទៅនឹងអត្តន័យខ្លឹមសាររបស់បទដើមព្រោះថាបទព្រោះតែអូនមានអត្តន័យដើមដែលនិយាយពីតម្លៃនៃនារីត្រូវបានគេប្រដូចទៅនឹងផ្កាមានក្លិនក្រអូមមានសម្រស់ស្រស់ឆើតឆាយមានតម្លៃឲ្យលើសមាសពេញដែលបុរសជាច្រើនចោមរោមស្រឡាញ់ត្រូវការជាដើមជាក់ស្ដែងដោយឃ្លាថាបុប្ផារីស្រស់ក្នុងសួនមិនស្មើនឹងខ្លួនចរណៃអូនល្អផុសស្រីក្នុងលោកាដោយឡែកសម្រាប់បទចម្រៀង cover របស់តារាចម្រៀងវ័យក្មេងស្រកក្រោយទាំងនោះវិញបានកែប៉រ៉ូលទៅជាបុប្ផារីស្រស់ក្នុងសួនមិនស្មើនឹងខ្លួនចរណៃបងល្អផុតប្រុសក្នុងលោកាចាក់ផុតពីខ្លឹមសារដើមទាំងស្រុងដូចជាលើកបុរសបង្អាប់ស្ត្រីទៅវិញព្រោះតាំងពីដើមមកកវីនិពន្ធមិនដែលយកបុរសទៅប្រៀបធៀបប្រដូចនឹងផ្កានោះទេភាគច្រើនបុរសត្រូវបានគេប្រដូចទៅនឹងកន្លងម្យ៉ាងការយកបទចម្រៀងខាងលើមក cover កែប៉ារ៉ូលស្រីទៅជាប្រុសនេះបានធ្វើឲ្យមហាជនយល់ថាលើកដំកើងតម្លៃបុរសខុសពីអត្តន័យដើមដែលប្រៀបតម្លៃស្ត្រីជាផ្កាដ៏មានតម្លៃនិងមានគេត្រូវការច្រើនចា៎នេះគឺជាមតិមួយចំនួនរបស់មហាជនដែលបានលើកឡើងតាក់ទងជាមួយនឹងបទចម្រៀងព្រោះតែអូនហើយត្រូវបានតារាចម្រៀងស្រីស្រកក្រោយជាច្រើនរូបយកមក cover បែបជាប៉ារ៉ូលស្រីច្រៀងដែលហាក់បីដូចជាលើកដំកើងតម្លៃបុរសហើយអត្តន័យបាត់ដើមគឺលើកដំកើងតម្លៃនារីធ្វើឲ្យមានការផ្ទុយស្រឡះទៅនឹងអត្តន័យដើមចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរតាក់ទងជាមួយនឹងព័ត៌មាននេះសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា